الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. قال المؤلف رحمه الله: وله عن طلق رضي الله عنه: لا صلاة لمنفرد خلف الصف. وزاد الطبراني في حديث وابصة: ألا دخلت معهم أويج ترورت رجلا. Sebab sekalika berkata Abi Talq radhiyallahu anhu mengucap kepada Rasulullah sallallahu alaihi wasallam bani bersata la salata lil munfaridi khalf as-saff. Menita salat ba makmum ke men trem trai nu te karena kuat pratibat ta men ai nei pi krai saf. Wa zada Tabrani fi hadith wa bi sah ala dakhalta ma'ahum aw ijtarawta rajulan. حي الطبراني من ريكا بطايم نكرم حديث وابسا دا من بجاء بي برساه رب رسول الله صلى الله عليه وسلم تا حي دوائي بانشي نأ منشول نكرم صاف جي مويكي ري نأ تين براه منأ موك برتبات صلاة جي موينا يوم تام أتناي ني حديث كان دام حديث ني كي نانيبون قطبان وشاء برابتا أمبي طلق رضي الله عنه Dan Rasulullah bin Ibrahim ta la salata lil munfaridi khalf as-saff menita salat men sah nuti sembarang makmum nei pi krai saf tae mne ai menita ka nei dal nei knong saf mien palah da kot a chul tae pratibat salat ban hai kot men tae pratibat salat nei knong saf nu pratibat salat nei pi krai saf tae mne ai ke men trem trou nuti hadeh ni bichea prab tha men trem trou nuti hai de ni ko man tui pi hadith Abu Bakr dae ru tha nai knong hadith Abu Bakr dae ye ban saksa hai ki bichea prab tha salat roba bokol mne da kot chul ma masjid pe la ke ruku hai ko ruku mun dal saf salat roba kot sah ka nai ni krai pe ko ruku hai ki kot dae tae khang muk chul te knong saf vinh mun men ban ni tha kot pratibat salat nai pi krai saf tae mne ai rohot dal chap nu te chamnai ni knong hadith roba yeung ki bichea pi អ្នកដែលប្រតិបត្តិសាឡាតនៅពីក្រោយសាប់តែម្នាក់ឯងខណៈពេលដែលនៅសាប់ខាងមុខគឺមានកន្លែងដែលគាត់អាចចូលទៅប្រតិបត្តិសាឡាតជាមួយគេបានមានកន្លែងដែលគាត់អាចចូលទៅប្រតិបត្តិសាឡាតជាមួយគេបានហើយនេះគឺអ្នកនិពន្ធគាត់បានបញ្ជាក់ប្រាប់ថាជាសក្តិរិកាអំពីតលករ៉ាឌីឡូអានហ៊ូប៉ុន្តែកន្លែងនេះគឺអ៊ុលម៉ាហាឌីសជាច្រើនបានបញ្ជាក់ប្រាប់ថានេះជាការផនច្រឡំរបស់អល់ហាហ្វីសអ៊ីប៊ិនហាជាររ៉ាហ៊ីមអល់ឡោះដែលត្រឹមត្រូវហាឌីសនេះគឺជាសក្តិរិកាអំពីអាលីអ៊ីប៊ិនសៃបានរ៉ាឌីឡូអានហ៊ូមិនមែនជាសក្តិរិការបស់តាល់នោះទេហើយដែលឡាយសក្តិរិការបស់តាបរ៉ានីនៅក្នុងហាឌីសវ៉ាបិសាមានបន្ថែមថាអឡាដាខលតមាហ៊ុមអវិជតារ៉ូតារ៉ូជូលិនមានន័យថាហេតុអ្វីបានជាអ្នកមិនចូលទៅប្រតិបត្តិសាឡាតជាមួយគេនៅក្នុងសាហ្វឬអ្នកអាចទាញបរិះម្នាក់មកប្រតិបត្តិសាឡាតជាមួយអ្នកស្ក្រេរីកានេះគឺខ្សោយមែនទែនដូចអ្វីដែលអ៊ុលម៉ាហាឌីសបានបញ្ជាក់ប្រាប់គឺដាអៃហ្វុនជីដិនមានន័យថាខ្សោយខ្លាំងមិនអាចយកមកអាម៉ាល់បាននោះទេមិនអាចយកមកអាម៉ាល់បាននោះទេយោងតាមស្ក្រេរីការបស់តបរ៉ានីដែលមានបន្ថែមថាអឡាដាខលតមាហ៊ុមអវិជតារោតរជូលានមានថាហេតុអ្វីបានជាអ្នកបញ្ចូលទៅក្នុងសាប់ជាមួយគេឬក៏អ្នកអាចទាញបរិះម្នាក់មកសាឡាតជាមួយអ្នកនៅសាប់ក្រោយករណីនេះគឺអ៊ុលម៉ាហាឌីសបានបញ្ជាក់ប្រាប់ថាវាគឺខ្សោយមែនទែនវ័យហ៊ុនជីដិនមិនអាចយកមកអនុវត្តបាននោះទេហើយអ៊ុលម៉ាមួយចំនួនគាត់បានបកស្រាយបន្ថែមពីលើភាពខ្សោយរបស់វាគឺវានាំឲ្យមានបញ្ហាជាច្រើនករណីដែលអ្នកមកក្រោយគាត់ទាញអ្នកខាងមុខមកសាឡាតជាមួយគាត់មានន័យថាគាត់ធ្វើឲ្យគេចេញពីកន្លែងដែលល្អមកកន្លែងដែលមិនសូវល្អពួកសាប់ខាងមុខល្អជាងសាប់ខាងក្រោយទី1ទី2គឺវានាំឲ្យសាប់ខាងមុខមានចន្លោះមិនពេញហើយនាប៊ីមូហាម៉ាត់សាឡាឡាហ៍អ៊ីសឡាមជំរុញយើងឲ្យរៀបសាប់ឲ្យពេញសិនមានន័យថារៀបសាប់ពេញពីមុខមកក្រោយកាលណាទាញគេដែលកំពុងតែប្រតិបត្តិសាឡាតនៅក្នុងសាប់ដែលពេញនោះមកក្រោយមានន័យថាវានាំឲ្យសាប់ខាងមុខនោះគឺមានចន្លោះដែលវាផ្ទុយពីអ្វីដែលនាប៊ីសាឡាឡាហ៍អ៊ីសឡាមបានមកប្រើហ
hai mươi giang tiết ca đa tiên nhận nơi khẳng mục mà bật bạc xa lạc nơi sắp khẳng cao chi cho là nà đô chân mình thả nôm ai nhận đa bật bạc xa lạc nơi sắp khẳng mục nơi chênh mọc sắp khẳng cao miên cài vi ca chân nơi khẳng nông xa lạc hai bọn mình chỉ cài vi ca đa bộ mra ai xa lạc hai đứa chân cài vi ca nó cứ bạc bó đa xa lạc giang tiết vì nôm ai rùm khăn đa nhận đa cầm phung bật bạc xa lạc vì thuê ở bạc bó đa phim khu su ở rô bó nè tây đa cầm phung tái ប្រតិបត្តិសាឡាតហើយដូច្នេះយើងឃើញថាជាមួយអ្នកដែលមកក្រោយកាលណាគាត់ឃើញសាហ្វនៅខាងមុខមានចន្លោះប្រហោងគឺវាយាប់គាត់ត្រូវចូលទៅបំពេញសាហ្វនោះមិនអាចសាឡាតនៅពីក្រោយសាហ្វតែម្នាក់ឯងនោះទេព្រោះមានហេតុជាច្រើនដែលបញ្ជាក់ប្រាប់ថាការប្រតិបត្តិសាឡាតនៅពីក្រោយសាហ្វតែម្នាក់ឯងរបស់ម៉ាក់មុំនោះគឺមិនសាហ្វនោះទេប៉ុន្តែនៅក្នុងករណីដែលសាហ្វខាងមុខពេញហើយនោះគឺគាត់អាចចូលប្រតិបត្តិសាឡាតតែម្នាក់
ហើយវាអាចធ្វើបានវាជាលទ្ធភាពដែលគាត់អាចធ្វើបានចំណែកការទាញអ្នកខាងមុខឲ្យមកប្រតិបត្តិសាលាជាមួយគាត់នោះគឺមិនមានហាឌីសសហីត្រឹមត្រូវពីនប៊ីសល្លល្លោះអ៊ីស្លាមជាប្រាប់នោះទេហើយម្យ៉ាងវិញទៀតការទាញគឺនាំឲ្យប៉ះពាល់ច្រើនដោយបានរំលឹករួចវានាំឲ្យសាបខាងមុខគឺមានចន្លោះប្រហោងវានាំឲ្យរំខានដល់អ្នកដែលកំពុងប្រតិបត្តិសាលា វានាំឲ្យគាត់មានចលនាច្រើនដែលចាក់ចេញពីសាបដែលគាត់កំពុងតែប្រតិបត្តិសាលាហើយមួយទៀតគឺនាំឲ្យគាត់បាត់បង់ផលបុណ្យដែលគាត់បានសាបខាងមុខហើយទាញគាត់មកក្រោយហើយដូច្នេះយោងតាមផុសតាងដែលត្រឹមត្រូវអ្នកដែលមកក្រោយហើយសាបខាងមុខវិញគឺគាត់ប្រតិបត្តិសាលាតែម្នាក់ឯងនៅពីក្រោយសាបមិនបញ្ហានោះទេ។ وصلى الله على نبينا محمد وعلى آله وصحبه أجمعين.